នេះជាកម្មវិធីផ្សាយវិទ្យុអាស៊ីសេរីនេះជាកម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីជាភាសាខ្មែរវិទ្យុអាស៊ីសេរីសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានីវ៉ាស៊ីនតោននៃសហរដ្ឋអាមេរិក ពីរដ្ឋធានីវ៉ាស៊ីនតោនខ្ញុំបាទសេកបណ្ឌិតសូមជម្រាបសួរអស់លោកអ្នកកញ្ញាអ្នកស្ដាប់ទាំងអស់ជាទីមេត្រីខ្ញុំបាទតាំងសារដាក៏សូមជម្រាបសួរលោកអ្នកកញ្ញាអ្នកស្ដាប់វិទ្យុអាស៊ីសេរីទាំងអស់ជាទីគោរពរាប់អានយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់ប្រចាំពុទ្ធ13រោចខែបុស្ឆ្នាំវកអាសស័កពុទ្ធសករាជ2005ខែមករាគ្រិស្តសករាជ2017 មន្ត្រីក្រសួងព័ត៌មានបញ្ជាក់ពីការបញ្ឈប់កម្មវិធីផ្សាយផ្ទាល់របស់វិទ្យុ ABC តាមទូរទស្សន៍រាជធានីភ្នំពេញប៉ុស្តិ៍លេខ3 គណៈបក្សសង្គ្រោះជាតិទាមទារឲ្យប្រធានរដ្ឋសភាអន្តរាគមន៍រកយុត្តិធម៌ដល់ស្ត្រីរកស៊ីផ្លូវភេទម្នាក់ដែលស្លាប់ដោយសារលង់ទឹក គរសាមន្ត្រីសិទ្ធិមនុស្សនឹងកោជោបោះស្វែងរកព្រះរាជអន្តរាគមន៍ពីព្រះមហាក្សត្រនិងនាយករដ្ឋមន្ត្រី អ្នកបង្កថាការកោះហៅពួកគាត់ឡើងតុលាការជាបន្តបន្ទាប់ជាការដាក់សម្ពាធមិនអោយធ្វើសកម្មភាពសង្គមរួមនឹងព័ត៌មានសំខាន់ៗមួយចំនួនទៀតជាបន្តទៅទៀតនេះខ្ញុំបាទតាំងសរដាសូមជូនព័ត៌មានពិស្ដាមន្ត្រីក្រសួងព័ត៌មានបញ្ជាក់ពីការបញ្ឈប់កម្មវិធីផ្សាយផ្ទាល់របស់វិទ្យុ ABC តាមទូរទស្សន៍រាជធានីភ្នំពេញប៉ុស្តិ៍លេខ3ក្រោមហេតុផលថាការផ្សាយនេះពុំមានវិជ្ជាជីវៈនិងប្រឆាំងពីក្រមសីលធម៌ជាអ្នកសារព័ត៌មាន អ្នកនាំពាក្យក្រសួងព័ត៌មានលោកអ៊ុកកឹមសេងបានអះអាងអាស៊ីសេរីដឹងកាលពីថ្ងៃទី24ខែមករាម្សិលមិញថាការរៀបចំផ្សាយរបស់ ABC នោះបានដើរហួសព្រំដែនកំណត់នៃវិជាជីវៈសារព័ត៌មានហើយថែមទាំងផ្គើនចំពោះការណែនាំរបស់ក្រសួងទៀតផងក្រសួងព័ត៌មានកាលពីថ្ងៃអង្គារបានចេញលិខិតបង្គាប់មួយទៅម្ចាស់ស្ថានីយវិទ្យុនិងទូរទស្សន៍ប៉ុស្តិ៍លេខ3ឲ្យឈប់ជួលម៉ោងឲ្យវិទ្យុ ABC នេះជាបន្ទាន់ចាប់ពីថ្ងៃជូនដំណឹងនេះតទៅលិខិតដែលបញ្ជាក់ថាកន្លងមកក្រសួងព័ត៌មាន បានឯកភាពអនុញ្ញាតឲ្យធ្វើកិច្ចសហការជាមួយស្ថានីយ៍វិទ្យុ ABC កម្ពុជាក្នុងការផលិតកម្មវិធីចម្រុះដើម្បីផ្សាយផ្ទាល់តាមកញ្ចក់ទូរទស្សន៍ប៉ុស្តិ៍លេខ3រាជធានីភ្នំពេញរយៈពេល3ម៉ោងក្នុងមួយថ្ងៃគឺចាប់ពីម៉ោង6ដល់ម៉ោង9ព្រឹកប៉ុន្តែបន្ទាប់ពីកម្មវិធីនោះដំណើរការបានមួយរយៈខ្លីមកធ្វើឲ្យមហាជនជាច្រើនបានទ្រីកគុណទៅលើពិធីកោពិធីការនីកម្មវិធីចម្រុះរបស់ ABC នោះដែលបានប្រព្រឹត្តនៅអំពើពុំគួរគប្បីមួយចំនួនដោយសម្ដែងកាយវិការមិនសមរម្យ ការប្រើពាក្យសម្ដីខ្វះសីលធម៌និងបានប្រមាថមើលងាយអ្នកស្ដាប់និងទស្សនិកជនដែលធ្វើឲ្យប៉ះពាល់ដល់កិត្តិយសនិងសេចក្តីថ្លៃថ្នូររបស់ពិធីករពិធីការនីផ្សេងៗទៀតក្រសួងបានបញ្ជាក់ទៀតថាដើម្បីបញ្ចប់នៅប្រតិកម្មពីសំណាក់មហាជននិងភាពអសកម្មទាំងឡាយដែលបានកើតឡើងជាបន្តបន្ទាប់នេះក្រសួងព័ត៌មានតម្រូវឲ្យបញ្ឈប់ការផ្សាយនោះជាបន្ទាន់ចាប់ពីថ្ងៃជូនដំណឹងនេះតទៅអាស៊ីសេរីនៅមិនទាន់អាចតាក់ទងអ្ន
ថ្ងៃអង្គារម្សិលមិញបាទលោកនាងជាទីមេត្រីចាប់តាំងពីមានយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅដែលទាមទារឲ្យដោះលែងមន្ត្រីសិទ្ធិមនុស្សមន្ត្រីកោជបក្រមស្ត្រីបង្កអចិត្រានៈដែលនាំគ្នាធ្វើយុទ្ធនាការនេះត្រូវបានតុលាការក្រុងភ្នំពេញក៏ហៅជាបន្តបន្ទាប់អ្នកបង្កថាការសើរើសំណុំរឿងពួកគាត់ខ្លះកាលពីជាង២ឬ៤ឆ្នាំមុនឡើងវិញនោះគឺជាការគំរាមកំហែងលើពួកគាត់លោករ៉ាន់ស្នាងរាយការណ៍ព័ត៌មាននេះ សកម្មជនដីធ្លីនៅតំបន់បង្កក់គឺលោកស្រីង៉ែតខុនយល់ថាចំណាត់ការរបស់តុលាការនៅពេលនេះគឺជាការដាក់គំរាមមកលើពួកគាត់មិនអើយធ្វើសកម្មភាពតវ៉ានានាក្នុងសង្គមនិងខាតបង់ពេលវេលាប្រកបរបរចិញ្ចឹមជីវិតលោកស្រីង៉ែតខុនអះអាងថាខ្លួនគាត់មិនត្រឹមតែជាអ្នករងគ្រោះពីអំពើហិង្សាបង្កដោយអ្នកស្រីតស្រីពៅប៉ុណ្ណោះទេប៉ុន្តែថែមទាំងរងម្ដងបកវិញថាជាអ្នកបង្កហិង្សាដោយចេតនាលើលោកស្រីតស្រីពៅបន្ថែមទៀត ស្ត្រីវ័យចំណាស់រូបនេះយល់ថាវាជារឿងអយុត្តិធម៌សម្រាប់រូបគាត់អារម្មណ៍ខ្ញុំដែរជាមិនដឹងជាប្រពន្ធតឡាការទេអាចចាប់ខ្ញុំដូចណានាក់ស្រីទេប៉ានីក៏មិនដឹងឬមួយក៏យ៉ាងម៉េចដែរតែចាំមើលថ្ងៃស្អែកខ្ញុំនឹងចូលមកអានឹងមិនដឹងបើសិនជាពន្ធតឡាការយុត្តិធម៌ឲ្យរែកទៅតែរូបយុត្តិធម៌ឲ្យខ្ញុំសម្រាប់ដែងជន់ល្មើដៃដល់ដែងវ័យខ្ញុំនេះ ណាបៃឈាមហោនេះមានតាំងពលីមានតាំងពេអឹមនៅឈរពីក្រោយខ្នងដល់ស្រីពៅនឹងក្រុមគេនឹងម៉ងគឺក្រុមគេម៉ាក្រុមគេនឹងតែវៃខ្ញុំហើយគេបងប្អូនប្រជាពលរដ្ឋអីគេស្រែកថាឲ្យចាប់ជន់ល្មើសណាក់ដៃដល់ឡើងមកផ្ដន់ទាទោសក៏គេខាងកម្លាំងសមត្ថកិច្ចនឹងក៏គេអត់មានចាប់ជន់ល្មើសគេទុកឲ្យជន់ល្មើសនឹង
ហើយខ្ញុំតាមអំពើចិត្តតែម្ដងចាលោកស្រីកុងចន្ទថាដែលជាសាកសិមម្នាក់ក្នុងសំណុំរឿងលោកស្រីញ៉ាតខុនឲ្យដឹងថាវាបណ្ដឹងរបស់លោកស្រីញ៉ាតខុនដាក់បណ្ដឹងការពីឆ្នាំ2014នោះតុលាការក្រុងភ្នំពេញមិនមានសម្បត្តិការទេបែរជាធ្វើការលើបណ្ដឹងបកមកលើអ្នកស្រីញ៉ាតខុនពីលោកស្រីតូស្រីពៅទៅវិញ លោកស្រីយល់ថាការបដិងផ្ដោតគ្នារវាងបង្កក់នេះមិនមែនការចេញពីអ្នកបង្កក់នោះទេគឺមានអាជ្ញាធរនៅពីក្រោយខ្នងដើម្បីធ្វើឲ្យសហគមន៍បង្កក់មានការបែកបាក់សាមគ្គីគ្នាក្នុងរឿងតវ៉ាទាមទារដីធ្លីពីក្រុមហ៊ុនស៊ូកាគូនិយាយចំទៅយើងមើលសង្គមយើងឥឡូវវាពលណាស់តែដល់ថ្នាក់ដឹកនាំផងពលទៅលើប្រជាពលរដ្ឋគាត់ពវៀងដានអាការប្រព្រឹត្តខ្លួនឯងខុស នៅមកលើប្រជាពលរដ្ឋគាត់អត់គិតទេបាយគាត់យកអាកំហុសទាំងប៉ុន្មានយកមកដាក់នៅលើប្រជាពលរដ្ឋអានេះគេហៅថាជាគម្លាតមួយដល់ខ្លាំងនៅលើប្រជាពលរដ្ឋឬក៏ដល់អ្នកសហគមន៍ទោះបីគៀបយកប្រព័ន្ធតឡាការគៀបយ៉ាងណាក៏ដោយក៏ពួកយើងមិនខ្លាចដែរអាស៊ីសេរីមិនអាចសុំការបំភ្លឺរឿងនេះពីអតីតតំណាងអ្នកបង្កក់គឺលោកស្រីតូស្រីពៅបានទេចំណែកអ្នកស្រីទេវនីដែលកំពុងជាប់ឃុំក្នុងពន្ធនាគារព្រៃសរនោះត្រូវបាន
ដែលរងមិនដឹងពាក្យដែលតំណាងអ្នកបង្កក់គឺអ្នកស្រីតស្រីពៅដែលប្តឹងថាអ្នកស្រីងាតខុនប្រះហង្សាដែលចេតនាលើអ្នកស្រីការពីឆ្នៃពាន់ 9បែបលទ្ធិប្រជាធិបតេយ្យពិតប្រកបនោះអ្នកបង្កក់យល់ថាតឡាការមិនគួរលើកយករឿងរ៉ាវកន្លងផុតទៅជាច្រើនឆ្នាំដើម្បីដាក់សម្ពាធពួកគេមិនអោយធ្វើយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅនោះទេពួកគេនៅតែបន្តយុទ្ធនាការនោះដដែលលុះត្រាតែមានការដោះលែងអាស្រ័យទេវនីមន្ត្រីសិទ្ធិមនុស្សអាតហុកនិងមន្ត្រីកជបអោយមានសេរីភាពឡើងវិញអ្នកស្រីងាតខុននឹងត្រូវចូលបំភ្លឺក្នុងសំណុំរឿងនេះនៅមុខចៅក្រមស៊ើបសួរតឡាការក្រុង
ក្រុមអ្នកដំណាងរាជគណៈបពប្រឆាំងស្នើឲ្យក្រសួងពាក់ព័ន្ធរកយុទ្ធធម៌សម្រាប់ស្ត្រីរកស៊ីផ្លូវភេទម្នាក់ដែលស្លាប់ដោយសារលងទឹកនៅពេលក្រុមសន្តិសុខខណ្ឌដូនពេញដេញចាប់ក្រុមអ្នកដំណាងរាជគណៈបពសង្គ្រោះជាតិបានផ្ញើលិខិតចំនួន 3 ផ្សេងគ្នាទៅប្រធានរដ្ឋសភាលោកហេងសំរិនកាលពីសប្តាហ៍មុនក្នុងគោលបំណងឲ្យក្រសួងទាំង 3នោះស៊ើបអង្កេតការស្លាប់របស់ស្ត្រីរកស៊ីផ្លូវភេទឈ្មោះប៉ែន
ប្រសាសន៍ប្រាប់អាស៊ីសរ៉ៃតាមទូរស័ព្ទកាលពីម្សិលមិញថាលិខិតទាំងនោះបានទៅដល់អគ្គលេខាធិការដ្ឋានរដ្ឋសភាហើយអ្នកស្រីរំពឹងថានឹងទទួលបានចម្លើយជាវិជ្ជមានពីការដាក់សំណើនេះពោលគឺជាការចាប់ផ្ដើមស្វែងរកយុទ្ធធម៌សម្រាប់នារីរងគ្រោះ ទីតាមមួយដែលយើងជាសង្គមទីតាមមួយគឺតែតាមដានគួរតែជួបរួមនៅក្នុងការជំរុញឲ្យពលរដ្ឋទាំងអស់ទូឡាការដូចជាមិនមានទេទីក៏គ្នាក្រសួងរដ្ឋាភិបាលទូឡាការដូចជាមិនមានទេទីមានភារកិច្ចដែលយើងខ្ញុំជាអ្នកតំណាងរាស្ត្រខ្ញុំមានទេទីមានភារកិច្ចដែលយើងខ្ញុំបានបំពេញហើយក៏ជាពលរដ្ឋជាមួយគួរមានភារកិច្ចដែរនៅក្នុងការទីមទីឲ្យមានយុតិធម៌ដែរតាមតាមឬចាក់ឡើងសំណាក់ការរបស់ក្រសួងពាក់ព័ន្ធក៏ដូចជាសំណាក់ការដ
ជាក្រិតដើម្បីរកយុទ្ធធម៌ក្នុងសំណុំរឿងនេះក្នុងលិខិតមួយទៀតស្នើទៅឲ្យរដ្ឋមន្ត្រីក្រសួងយុទ្ធធម៌អន្តរាគមន៍ទៅអัยការអមសាលាដំបងរាជធានីភ្នំពេញឲ្យមានការកសាងសំណុំរឿងដែលអាចឈានទៅដល់ការចោទប្រកាន់ក្រុមសន្តិសុខខណ្ឌដូនពេញចំណែកលិខិតមួយទៀតស្នើឲ្យរដ្ឋមន្ត្រីក្រសួងកិច្ចការនារីជំរុញវិធានការផ្លូវច្បាប់ក្នុងនោះនិងស្នើទៅឲ្យក្រសួងមហាផ្ទៃបកស្រាយពីទូនាទីនិងភារកិច្ចរបស់ក្រុ
បានលោកអ្នកនាងអ្នកស្ដាប់ជាទីមេត្រីក្រុមគ្រួសាររបស់មន្ត្រីសិទ្ធិមនុស្សអាចហុកនិងមន្ត្រីកោះចបចាប់ដើមស្វែងរកព្រះរាជអន្តរាគមន៍ពីព្រះមហាក្សត្រនិងនាយករដ្ឋមន្ត្រីដើម្បីទម្លាក់ចោលការចោទប្រកាន់និងដោះលែងអ្នកការពារសិទ្ធិមនុស្សទាំង 5 រូបឲ្យមានសេរីភាពឡើងវិញមន្ត្រីព្រះបរមរាជវាំងអះអាងថាព្រះមហាក្សត្រនិងទូតអ្នកនោះក្រោយពេលដាក់ញត្តិពីទៅបីថ្ងៃលោកប្រជារាជការព័ត៌មាននេះប្រព័ន្ធនគរន
ដែលបានបញ្ជាឲ្យមានការបោះឆ្នោតជ្រើសតាំងប្រធានសភាជាតិនៅតែមិនទទួលបានសេរីភាពនោះឥឡូវនេះក្រុមគ្រួសាររបស់មន្ត្រីសិទ្ធិមនុស្សនិងមន្ត្រីកយចបមិនអាចនឹងស្ងៀមបានទៀតទេពួកគេបានស្វែងរកព្រះរាជអន្តរាគមន៍ពីព្រះមហាក្សត្រនិងអន្តរាគមន៍ពីនាយករដ្ឋមន្ត្រីនៅថ្ងៃទី23ខែមករា ដោយពួកគេយល់ថាជាជម្រើសដំបូងនិងជាជម្រើសចុងក្រោយបង្អស់ដែលអាចធ្វើឲ្យតុលាការទម្លាក់ចោលការចោទប្រកាន់និងដោះលែងអ្នកការពារសិទ្ធិមនុស្សដែលជាក្រុមគ្រួសាររបស់ពួកគេថ្លែងប្រាប់ក្រុមអ្នកសារព័ត៌មានក្រោយដាក់ញត្តិនៅព្រះបរមរាជវាំងកូនស្រីរបស់មន្ត្រីការពារសិទ្ធិមនុស្សអ្នកស្រីលឹមមនីគឺកញ្ញាអ៊ុនប៊ុនរីឲ្យដឹងថាមូលហេតុដែលកញ្ញានិងអ្នកផ្សេងទៀតមកដាក់ញត្តិនៅពេលនេះព្រោះតុលាការបានទុកសំណុំរ
ពីនេះនឹងអន្តរាគមន៍ឲ្យម្ដាយរបស់កញ្ញានិងមន្ត្រីសិទ្ធិមនុស្សផ្សេងទៀតរួចផុតពីការចោទប្រកាន់និងទទួលបានសេរីភាពឡើងវិញ ខណៈចង់សូមឲ្យព្រះមហាក្សត្រហើយសម្ដេចនរោត្តមត្រីគាត់ជួយអន្តរាគមន៍ចឹងព្រោះយើងឃើញតឡាការគាត់អត់ធ្វើការតទៅមុខទៀតអញ្ចឹងយើងពិបាកនឹងចាំក្រុមពលរដ្ឋដែលជាគោនឹងភារកិច្ចរបស់មន្ត្រីការពារសិទ្ធិមនុស្សហុកនិងមន្ត្រីកោជបបានដាក់ញត្តិសុំព្រះរាជអន្តរាគមន៍ពីច្បាប់ផ្សេងគ្នាមួយច្បាប់ដាក់ទៅទីស្តីការគណៈរដ្ឋមន្ត្រីនិងមួយច្បាប់ទៀតដាក់ទៅព្រះបរមរាជវាំងនៅថ្ងៃទី21ខែមករា លិខិតនោះសរសេរថាអ្នកជាប់ឃុំទាំង5រូបដែលត្រូវជាប្តីនឹងជាម្ដាយបានបម្រើការងារនៅសមាគមអាត់ហុកដើម្បីអប់រំពលរដ្ឋឲ្យយល់ដឹងពីសិទ្ធិនិងកាតព្វកិច្ចរបស់ខ្លួនប៉ុន្តែបែរជារងគ្រោះក្រោយជួយចិនរងគ្រោះឈ្មោះឃុំចន្ទរាទីហៅស្រីមុំជាលទ្ធផលស្ថាប័នកំពូលទាំងពីរសុទ្ធតែយល់ព្រមទទួលយកលិខិតអន្តរាគមន៍នេះចំណែកភារយារបស់មន្ត្រីសមាគមអាត់ហុកលោកយីសុកសានគឺលោកស្រីធុនបូនីតាលើកឡើងថា ដោយសារការទន្ទឹងរង់ចាំស្វាមីចេញពីពន្ធនាគារកាន់តែយូរទៅយូរទៅទើបធ្វើឲ្យលោកស្រីសម្រេចចិត្តទូលថ្វាយព្រះមហាក្សត្រនិងសូមអន្តរាគមន៍ពីនាយករដ្ឋមន្ត្រីដើម្បីជួយស្វែងរកយុត្តិធម៌ជូនស្វាមីរបស់លោកស្រីខណៈមជ្ឈដ្ឋាននានាយល់ថាការចាប់ខ្លួនស្វាមីរបស់លោកស្រីគឺជារឿងនយោបាយប៉ុន្តែលោកស្រីធុនបូនីតាយល់ថាការងាររបស់ស្វាមីលោកស្រីនិងមន្ត្រីសិទ្ធិមនុស្សផ្សេងទៀតគឺដើម្បីបានប្រាក់ខែចិញ្ចឹ
ការធ្វើសកម្មភាពក្រៅប្រព័ន្ធតុលាការរបស់គូនិងភរិយារបស់មន្ត្រីសមាគមអាត់ហុកនិងមន្ត្រីកយច្បងនៅពេលនេះស្របពេលដែលគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិខកខានមិនបានជួបចរចាតាមការកំណត់ចំនួន 2 លើកមកហើយ ទីប្រឹក្សាព្រះរាជលេខាធិការដ្ឋានរបស់ព្រះមហាក្សត្រីនរោត្តមមុនីនាថសីហនុលោកអ៊ុំតារាវុធបានដឹងថាលោកបន្ទាត់បានឃើញញត្តិសូមអន្តរាគមន៍នេះនៅឡើយទេព្រោះក្រុមគ្រួសារមន្ត្រីសិទ្ធិនោះទាំងនោះបានដាក់ញត្តិតាមច្រកទ្វាររដ្ឋបាលនៃព្រះបរមរាជវាំងដែលជាការទទួលខុសត្រូវរបស់លោកគង់សំអុលតែទោះយ៉ាងណាក្តីលោកថាតាមបែបផែនរដ្ឋបាលយ៉ាងយូរពីរបីថ្ងៃក្រោយដាក់ញត្តិក្រុមការងាររបស់ព្រះរាជវាំងនឹងបញ្ជូ
ក្រុមមន្ត្រីសិទ្ធិមនុស្សនិងមន្ត្រីកោចបោទាំងប្រាំរូបនេះបានចុះពន្ធនាគារប្រាំបួនខែមកហើយព្រោះតុលាការក្រុងភ្នំពេញចាត់ប្រកាសពីបទសុខបានសាក់សីនិងសមគំនិតសុខបានសាក់សីក្នុងសំណុំរឿងនេះនាងខុមចន្ទរាទីហៅស្រីមុំក្រុមមេធាវីអ្នកទាំងប្រាំបានស្នើសុំឲ្យកូនក្រីរបស់ខ្លួននៅក្រៅឃុំចំនួន6ដងមកហើយប៉ុន្តែមិនទាន់ទទួលបានការឆ្លើយតបពីតុលាការនៅឡើយទេ ในนอมพิสมาคมอัดฮอกลูกซอมจันเกียปรับทาสมาคมอัดฮอกมันต้อนรอการอันตรากุมนามุ้ยกราปิกาต่อเติมเพลิดเพลินฉบับโนตุลาการอุตีแต่ตัวอย่างในกระไดลูกโยธาสกรรมอภิษไฟรอันตรากุมระบอกตรงครูซามันตรีสนุนนังมันตรีกอยจบอโนเป็นนี่คือจีเรื่องตรำเตร ยังนะยังยืนก่อนดักนาสมตัญชนาทุ่มอันตราทุ่มลงยืนเอาเงินมาลอยดีแต่ตรงการเจ้าประกันนี้ได้องค์การสังคมสีเวลเนื่องจากกรมรองครูปัญหาในทะเลจำนวนมาเพลย์พรัมบานเจนสิกรีทลายการรวมมวยเก่าตัวหายาเท่ากัมพูชีได้มันโยนพร้อมดอเลยมันตรายหกนั่งมันตรายโกโจบอในรวมมีเนสไรลมุนีลูกนีสุขาลูกนายวังดาลูกยีสอกซ้ำนั่งลูกนีจาริยา
សេចក្តីថ្លែងការណ៍ដែលចេញផ្សាយកាលពីថ្ងៃទី28ខែមករាក៏អំពាវនាវជាថ្មីម្តងទៀតស្នើមានការដោះលែងអ្នកទាំង5ជាបន្ទាន់ខ្ញុំប្រាជ្ញាវ៉ាស៊ីសេរីភ្នំពេញ អាញាធរក្រុងនឹងចម្លៀសអ្នកភូមិជាច្រើនពាន់អ្នកពីស្រុករមៀហៃខេត្តស្វាយរៀងទៅទីកន្លែងមានសវត្ថិភាពបន្ទាប់ពីអាញាធររកឃើញគ្រាប់បែកអាមេរិកប្រភេទធុនអូស្ម៉ាន់បង្ហូរទឹកភ្នែកចំនួន2ធុំធំៗទម្ងន់200គីឡូក្រាមនៅជិតសាលាបឋមសិក្សាមួយកន្លែង នាយកមជ្ឈមណ្ឌលកម្ចាត់មីនស៊ីម៉ាក់លោកហេងរតនាប្រាប់ទីភ្នាក់ងារសារព័ត៌មានបារាំង RFA ឲ្យដឹងថា អាញាធរត្រូវចម្លៀសអ្នកភូមិទាំងនោះចេញពីភូមិដើម្បីឲ្យក្រុមសម្អាតមានចុះទៅពិនិត្យគ្រាប់បែកនោះគាត់ជឿថាគ្រាប់បែកនោះត្រូវយន្តហោះចម្បាំងរបស់អាមេរិកទម្លាក់នៅក្នុងខែកុម្ភៈឆ្នាំ1996ដើម្បីបណ្ដេញទាហានកុម្មុយនីស្តនៅប៉ៃអាគ្នេយ៍នៃប្រទេសកម្ពុជានៅជាប់ព្រំដែនវៀតណាមគ្រាប់បែកនេះមានផ្ទុកអូស្ម៉ាន់បង្ហូរទឹកភ្នែកដែលកងទ័ពអាមេរិកប្រើយ៉ាងសន្ធឹកសន្ធាប់ដើម្បីបណ្ដេញកងទ
ជាង2លានប្រាំពីរសែនតោនទៅលើទឹកដីប្រទេសកម្ពុជាក្នុងគោលបំណងកាត់ផ្តាច់ផ្លូវដឹកជញ្ជូនគ្រឿងជំនួយយោធាទៅកាន់វៀតណាមខាងជើងចាប់តាំងពីឆ្នាំ1996មានប្រជាពលរដ្ឋខ្មែរជិត2ម៉ឺននាក់បានរងគ្រោះដោយសារគ្រាប់បែកមិនទាន់ផ្ទុះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីពេលចូលរួមកិច្ចប្រជុំវេទិកាសេដ្ឋកិច្ចពិភពលោកនៅទីក្រុងដាវូសប្រទេសស្វីសកាលពីពេលថ្មីៗនេះបានស្នើជាថ្មីដល់រដ្ឋាភិបា
ចន្លោះពីឆ្នាំ1996ដល់ឆ្នាំ1996ចិត្តសប្រាំប្រមុខរដ្ឋាភិបាលចាត់ទុកថាប្រាក់បំណុលទាំងនេះគឺកើតឡើងពីការទិញគ្រាប់បីទម្លាក់មកសម្រាប់ប្រជាពលរដ្ឋខ្មែរបានលោកនាងកំពុងស្ដាប់កម្មវិធីផ្សាយរបស់វិទ្យុអេស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនមន្ត្រីសង្គមស៊ីវិលធ្វើការពាក់ព័ន្ធនឹងយុវជនអះអាងថាគ្រប់គណបក្សនយោបាយនៅពុំទាន់មានការលើកទឹកចិត្តយុវជនឲ្យចូលរួមក្នុងឆាកនយោបាយជាពិសេសគឺការ
ខ្មែរក្រហមបានចាត់ការកម្មការកោះឋិននៅខណ្ឌច្បាប់អំពើរាជធានីភ្នំពេញចិត្ត300នាក់នៅថ្ងៃទី21ខែមករាម្សិលមិញបានលើកគ្នាមកខុតកាឡៃលោកនាយរដ្ឋមន្ត្រីហ៊ុនសែនដើម្បីរកអន្តរាគមន៍បើកប្រាក់ឈ្នួលដែលពួកគាត់មិនបានទទួលសម្រាប់ខែធ្នូប៉ុន្តែមន្ត្រីខុតកាឡៃលោកនាយរដ្ឋមន្ត្រីបានបញ្ជូនករណីនេះទៅដោះស្រាយនៅក្រសួងការងារវិញបាទលោកលេងម៉ាលីរីកា នៅពេលដែលមន្ត្រីខុតកាឡៃលោកនាយរដ្ឋមន្ត្រីប្រាប់កម្មកោឲ្យទៅដោះស្រាយនៅក្រសួងការងារនិងបណ្ដុំបណ្ដាលវិជ្ជាជីវៈនោះតំណាងកម្មកោរោងចក្របាល់កោះអ្នកស្រីអលវណ្ណាមានប្រសាសន៍ថាអ្នកស្រីអសង្ឃឹមពេលដែលការស្វែងរកអន្តរាគមន៍រយៈពេលជាង10ថ្ងៃមកនេះក្រុមកម្មកោនៅតែមិនទាន់បានទទួលដំណោះស្រាយ ខ្ញុំជួយអ្នកស្រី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 ខ្ញុំជួយអ្នកស
ពេលដែលមិនបានទទួលប្រាក់ឈ្នួលនេះតំណាងកម្មករកម្មការនីមួយរូបទៀតគឺកញ្ញានាងសុភាបន្តថាកម្មករខ្លះមិនមានប្រាក់នៅសល់សម្រាប់ទិញអាហារទទួលទានទេគឺពិបាកសពផ្លូវទាំងថ្លៃផ្ទះជួលសម្រាប់តែថ្លៃឡានថ្លៃលម៉ូម៉ូតូដែលគាត់លុបមកធ្វើការរងហើយក៏គេទានលុយឲ្យពួកខ្ញុំត្រូវការចំណាយញ៉ាំរងហើយដឹងស្រាប់ហើយផ្ទះជួលឲ្យពិសេសជាងគេគឺបងប្អូនកម្មករប្រជាជនគឺគាត់ទៅពាក់ធនាគារដល់ពេលអញ្ចឹងគឺតាម
កម្មករកម្មការនីជិត300នាក់ដែលមកតវ៉ានេះគឺក្នុងចំណោមកម្មករជាង1140នាក់មកពីរោងចក្របីគឺរោងចក្របាល់កោផាដានិងថប់វើលដែលមានថកាយតែមួយរោងចក្រនេះស្ថិតនៅតាមបណ្ដោយផ្លូវជាតិលេខ1ភូមិជ្រោយអំពិលពីរសង្កាត់ក្បាលកោខណ្ឌច្បារអំពើរាជធានីភ្នំពេញ។
กรรมการนี้ภายในโรงจักรท็อปเวิลด์มือรูปคือกัญญาจำรานนวลได้ทั่วกาจับตั้งปีชนามปีปอนใบมอกทลายถ่าโรงจักรนี้จับดาวมินปัญหาตั้งปีดาวชนามปีปอนดับประมวยมอกได้ถ้าใกล้โรงจักรบักประชนุลอากรรมกรมาดองมันเต็กมาดองมันเต็ก ตั้งปีมาชนามเชียงไอ้กวนประดอประชนุลอะไรพวกยมนั้นมาคายบาบุญแหลมดองอ่ะประคายมาคายจังอ่ะอุตเทอประคายมาร้อยเชียงร้อยห้ามาร้อยหกจังกดบาไปมาดองหาซับมาเพยเจ็ดซับจังอ่ะบานกรบจำนวนแต่บางเต็งเต็งโตแต่จัดได้คายจังมันบาดอ่ะโดยจริงไอ้ดอกจังหาซับจังเต้ไงมาเพยเชียงไอ้จังมันหกไอ้จังไอ้จังเด้อหา สามไอ้ตามกวาดส่งเยอะมาเพยก็เมียนไงตามในกวาดนาส่งไอ้กรรมกรนู่นตัวเยอะกรรมกรตัวเยอะเหล่าตายดอกเปย์ประคายคายดอกเปย์นี่กวาดบานบากอ้อยมองกวาดบาดคลวนเตามองกรรมกรกรรมการนี้จับดามกาต่อว้าหนึ่งดักยัดโรคอันตรากุมตามสถาบันเพลิงเพลิงในทั้งไงที่ดับมวยแมกระ คือมวยทั้งไงกล่าวเปลือดรองจำทกายบักประชนวลอ้อยให้ทกายรองจะนี่มันบักกรรมกรอาอังท่าทกายรองจะบานจำรุ่งเอากรรมกรต่อว่าตามเผยฉบับบันประตองได้เจ้งได้อักยันยกฐานปนดานในกระทรวงเศรษฐกิจหนึ่งเฮรันวัฒน์มังหันท่าทกายรองจะนี้มีชมุทาจึงจุนฟาดอาศิสไรมันอาจไฟรกกาบเจ้าพิฆังทกายรองจะบานเต้ในทั้งไงดาดาลนี้ ในสายอัลบานายดังท้าไกประชุมดัสไรเนอร์กระทรวงการเงินนักบดอมบรรดาวิจิตรเวียระยะเปิลใบเมาในเรื่องงิทไงตีมาไพบุญแมกระมันเมียนดำนัสไรตีโปรเพกีตำนางกรรมกรนักสหชีพมันจอจ้าจิมวยเมทวีดาอาอังท้าบานตะตุลสตปีทกายรงจักการมันตะตุลสกอลเมทวีนุโปรเมทวีมันบังหันดิคัดเตสตปีทกาย กรมกรรมกรน้องเนตรลับเตรงจะวิ่งให้สัญญาธาตุนักพิพิสาคเนื้อโรคมัธยุบายโรคอันตรากุมดัสไรปัญหาในติดเขียนบาดเลงมาลีอาซิสไรปิริจิตนีพนมปิง บัตรประเทศสหพันธ์สหชีพกรรมกรในโยชูวิสัยเทศจอนังเสวากรรมกัมพูชีประจำในคาสิโนแกรนด์ไดมอนด์ซิตี้คาสิโนขนมกรงปอยเป็ดได้ตระบันถักกายเป็นชอบปีกลางเงียกับปีชนะปีปอนด์ประมุ่ยตัวจิตไม่สมเอาประเทศมันตีกลางเงียนำมาดมดาวิชิจิเวะแคบันตีมินเจช่วยอันตรากุมดังใบปลอลยุติทว่าดอลรูปเกอเอาบานโจทว่ากาวิญญาณฉับ การสนับสนุนมิถุนาคมต่อปีมันไตรสหชีพรุ่นนี้ตั้งแต่รองจำเอาเพื่อกีการสิโนดอสไรทับยอยกลางเงี้ยดอรูเกออริยะพิชิตรังแคมบ์ฮอยแต่ปุ่มตัวมันลัตพอลลูกหุ่นจำรานเรียกกะประเทศสหพันธ์สหชีพกรรมกรในยุโรปวิสัยทิศจอหนึ่งสวากรรมกัมพูชีประจำในคาสิโนแกรนด์ไดมอนด์ซิตี้กรงปอยแปดเลือกหลายท้าเท่ากับคาสิโนมวยนี้บันไดยูเกจันปีกลางเงี้ยดอกมีนกับหอบเลย ไปตะมกเล็กคาสิโนแกรนด์ไดมอนด์ซิตี้กรงปอยแปดดอกบนสุดที่เอาดังนัดไงตีมาไพ่บนมากราธาจับตังปีเท่าไกลกรมหุ้นคาสิโนมวยนี้เป็นชอบรูปเกย์ปีกลางเงี้ยกาปีไงตีดับประมวลไปจัดการนำปีปอนด์ดับประมวยมอคือคางกรมหุ้นเหมือนบ้านดอกพระอัฐประโยชน์กลางเงี้ยดอกรูปเกย์มวยเรียนอะไรลูกอาอังท้ากรมหุ้นมวยนี้เป็นชอบลูกดอกเหมือนเป็นจัดรูปก้อนเพื่อชีประเทศสหชีพในขนมคาสิโนมวยนี้ ได้จิตจังตัวตึงก็ทั่วอดีตบ้านขนมกาเกียบสังกัดบกเล็กยืนเมียนปัญหาการเป็นชอบบกเล็กเตะขณีชื่อขณีเดือดเธอการการเธอไปชอบขณีกับเมียนในเปย์ได้ขณีเธอการขณีชื่อขณีสมสมระมันเอาสมระขณีเธอเราดองสลบในขนมกรมหุ่นกับเมียนให้ขณีเธอการหรือเมาเธอการใบเมาเธอการดอกเมาปีกับดอกเมาให้เป็นชอบบกเล็กได้มันเมียนอ้อยกระสนองไงชมระก็อ้อยเหมือนกรบให้เธอการลดเวนยบกลมได้ลอยลุยไทยในบนเจี๊ยบกับบกข้าวในบกเล็กเธอการมันแบบ ไทม์ลอยเอาไว้โดยกรุบย่างเมียนการรมลบบาปมอยู่ห้อยตั้งติดมากรมหุ่นมาวิจองมาเผยชนะไม่อาซีสไรผมอาจจะต้องดำนางกรมหุ่นแกรนด์ไดมอนด์ซิตี้กรงปล่อยไปดับใบสมรรถติบายจุ่มวิ่งปัญหาในบานเต้นในทั้งไงตีมาเผยบุญมากระจำนายอนุประเทศมันตีกลางเงี้ยดังมันดอกบรรดาวิชีจีวะแคดบันตีมินจีลูกห้องประกอบเมียนประสาท้าลูกบานเป็นจูนสำนอมเรื่องนี้เติร์กรมปรึกษาอัญญากันดาล ดับใบดอสไรบรรทออ้ายบรรทออปีลูกให้เพื่อกีจังซองค้างตือสำรองสำรวลก็ปนท้ายพุ่มตัวบานหลัดตะพอล บ้านเราเนี่ยเราเชื่อเชื่อบนไอ้เรื่องปีประจำเรื่องปีฉบับกำหนดปุ่นที่ที่บอกกระทรวงการเงินลงฉบับยิ่งกำหนดดอสไรจะเป็นมาไงมาไงจังเตอร์ต่อต่อสั่งชี้จะจูนงานงานต่อเออยมลือตัวเมียนมุ้ยขอทางขอทางคือจีไงรับผมมุ้ยหมอนิทานงานนะจะมาเป็นตั้งนะคือจะจุ่มนั่งคือดอสไรอย่างหลักพออย่างไม่ยอมตัดดังนะ มนตรีสำรวจสมาคมกาปีสัตว์มนุษย์อัดฮอกประจำแขกบันตีเมนจีลูกสมจังเกี้ยมีนประสาทาปัญหานี้ประสันบักคางกรมหุ่นในแต่ประกันจุ่มหอมันชอบมนตรีสหชีพคือเตรียมปลอดพระอาทะประยอยกลางเงี้ยรอลูกบนสุธีตามเผยฉบับ
ក្នុងនឹងដើម្បីការពៀវផលប្រយោជន៍របស់កម្មករហើយនឹងការពៀវផលប្រយោជន៍របស់យុជិតដែរបោះតកែដែរអញ្ចឹងគូតែផលិតទៅលើទាំងអស់នឹងកុំអោយចេះទីពលែងរបស់គាត់ទុកចោលហើយចោលគាត់ហើយប្រឈប់គាត់ដោយគ្មានមូលហេតុអញ្ចឹងគឺជាអំពើមួយដែលបំពៀនបំពៀនផ្ទុយទៅនឹងច្បាប់ការងារព្រោះច្បាប់ការងារហ្នឹងគឺធ្វើដើម្បីការងារដើម្បីការពៀវទៅលើតកែដែលបញ្ឈប់កម្មករចេញ ដោយគ្មានហេតុផលឡើយហើយកាស៊ីណូ Grand Diamond City ក្រុងប៉ោយប៉ែតចាប់ផ្ដើមដំណើរការនៅឆ្នាំ2002និងមានបុគ្គលិកបម្រើការប្រហែលជិត3000នាក់លោកប៊ុនសុធីអះអាងថាប្រសិនបើខាងក្រុមហ៊ុនបនលបែងមួយនេះនឹងមិនត្រីពាក់ព័ន្ធមិនអាចដោះស្រាយឲ្យលោកចូលធ្វើការវិញឬផ្ដល់សំណងសមរម្យទៅតាមផ្លូវច្បាប់ទេបុគ្គលិកកាស៊ីណូប្រមាណ1000នាក់នឹងធ្វើកោតកម្មនៅដើមខែកុម្ភៈខាងមុខដើម្បីជួយលោកក្នុងការស្វែងរកយុត្តិធម៌
ជាសម្រាប់ការអភិវឌ្ឍនិងការពៀពេតិកភណ្ឌ ICC បានជួបប្រជុំផ្នែកបច្ចេកទេសលើកទី 27 ប្រាំពីរស្តីពីការអភិរក្សនិងជួសជុលប្រាសាទបុរាណនានានៅក្នុងខេត្តសៀមរាបក្រុមអ្នកជំនាញកំពុងពិនិត្យមើលគម្រោងគ្រប់គ្រងទឹកនៅលើកំពូលភ្នំកលែននិងវិធីសាស្ត្រនៃការអនុវត្តការងារជួសជុលប្រាសាទបុរាណមួយចំនួនទៅតាមអនុសាសន៍របស់ក្រុមអ្នកបច្ចេកទេសជាន់ខ្ពស់ជាដើមលោកហងសៅយុទ្ធរាយការណ៍ជុំវិញរឿងនេះ សហប្រធាននៃកិច្ចប្រជុំគណៈកម្មាធិការសម្របសម្រួលអន្តរជាតិសម្រាប់ការអភិវឌ្ឍនិងការពារបេតិកភណ្ឌ ICC លើកទី 27 គឺជប៉ុននិងបារាំងបានកត់សម្គាល់ឃើញថាសម្បត្តិបេតិកភណ្ឌជាច្រើនរបស់ខ្មែរដែលពីមុនធ្លាប់តែទទួលរងគ្រោះថ្នាក់នោះប៉ុន្តែបច្ចុប្បន្នគឺលែងមានការព្រួយបារម្ភទៀតហើយ ការកត់សម្គាល់នេះបានលើកឡើងនៅក្នុងកិច្ចប្រជុំបច្ចេកទេសផ្នែកជួសជុលនិងអភិរក្សប្រាសាទបុរាណលើកទី 27ដែលធ្វើឡើងនៅខេត្តសៀមរាបនៅថ្ងៃអង្គារទី 24ខែមករាមន្ត្រីនាយកដ្ឋានផ្សព្វផ្សាយរបស់អាជ្ញាធរអប្សរាគឺលោកឡុងកុសល លោកមានប្រសាសន៍នៅក្រៅពេលសម្រាប់ពីកិច្ចប្រជុំថាអង្គប្រជុំផ្នែកបច្ចេកទេសសម្រាប់ការងារជួសជុលនិងអភិរក្សសម្បត្តិបេតិកភណ្ឌលើកទី 27នេះគឺក្រុមអ្នកជំនាញនៃគណៈកម្មាធិការសម្របសម្រួលអន្ត្រជាតិសម្រាប់ការអភិវឌ្ឍនិងការពារបេតិកភណ្ឌ ICC បានពិនិត្យមើលទៅលើគម្រោងគ្រប់គ្រងទឹកនៅកំពូលភ្នំគូលែនគម្រោងជួសជុលស្ពានហាលប៉ែកខាងលិចរបស់ប្រាសាតអង្គរវត្ត ព្រមទាំងអ្នកជំនាញជាន់ខ្ពស់ផ្នែកការពារសម្បត្តិបេតិកភណ្ឌនិងផ្ដល់អនុសាសន៍លើការងារជួសជុលប្រាសាទមួយចំនួនលោកឡុងកុសលបញ្ជាក់ទៀតថាសហប្រធាននៃកិច្ចប្រជុំ ICC បារាំងជប៉ុនបានលើកឡើងអំពីកិច្ចខិតខំប្រឹងប្រែងរបស់ប្រទេសជាច្រើនក្នុងការជួយជួសជុលនិងថែរក្សាសម្បត្តិបេតិកភណ្ឌនិងប្រាសាទបុរាណជាច្រើននៅខេត្តសៀមរាបអ្វីដែលគួរកត់សម្គាល់នោះឃើញថាបេតិកភណ្ឌដែលស្ថិតនៅក្នុងគ្រោះថ្នាក់នាពេលកន្លងមកនោះក្នុងពេលនេះឡើងជាចំណុចដែលត្រូវព្រួយបារម្ភទៀតហើយនេះគឺជាចំណុចកត់សម្គាល់មួយដែលអារម្មណ៍ថាប្រធានអង្គជុំបានលើកឡើងហើយរាល់ការងារអភិរក្សទាំងប៉ុន្
ដែលបានជួយដល់ការអភិវឌ្ឍន៍ជំនាញជួសជុលស្ពានហាលរបស់អង្គរវត្តគម្រោងថែទាំប្រាសាទចៅស្រីវិបុលនិងគម្រោងជាច្រើនទៀត ប្រធានគម្រោងជួសជុលស្ពានហាលប៉ៃខាងលិចរបស់អង្គរវត្តគម្រោងថែទាំប្រាសាទចៅស្រីវិបុលនិងគម្រោងជាច្រើនទៀតប្រធានគម្រោងជួសជុលស្ពានហាលប៉ៃខាងលិចរបស់អង្គរវត្តក្នុងដំណាក់កាលទី2លោកអនសុភាពមានប្រសាសន៍ថាលោកបានបង្ហាញទៅអ្នកជំនាញជាន់ខ្ពស់ផ្នែកការពារបេតិកភណ្ឌអន្តរជាតិចំនួន3ចំណុចនៃគម្រោងដែលប្រុងនឹងជួសជុលស្ពានហាលនៃប្រាសាទអង្គរវត្តចំណុចទាំង3នោះមានដូចជាការជួសជុលស្ពានហាលកុំឲ្យរុះរើជញ្ជាំងរ
จซีมเรียบ
បានលើកឡើងជាទីមេត្រីមន្ត្រីអាកាសចរស៊ីវិលឲ្យដឹងថាយន្តហោះមួយគ្រឿងរបស់ក្រុមហ៊ុន Khmer Sky Anchor បានបៃកង់ចំនួន4គ្រាប់ក្នុងពេលដែលកំពុងដឹកអ្នកដំណើរពេញហើយចុះចតដល់ដីនៅព្រលានយន្តហោះអន្តរជាតិខេត្តសៀមរាបកាលពីព្រឹកថ្ងៃអង្គារទី21ខែមករាប្រធានអាកាសចរស៊ីវិលប្រចាំព្រលានយន្តហោះអន្តរជាតិខេត្តសៀមរាបលោកប៊ុនរដ្ឋាថ្លែងកាលពីវេលាម៉ោង5:20ព្រឹកថ្ងៃអង្គារម្សិលមិញថាយន្តហោះមួយគ្
ដែលបានបញ្ជាឲ្យមានការបោះឆ្នោតជ្រើសតាំងចំនួនបួនគ្រាប់ក្នុងពេលដែលចោះចោតដល់ដីនៃពលានយន្តហោះអន្តរជាតិខេត្ត មន្ត្រីគ្រប់គ្រងពលានយន្តហោះអន្តរជាតិខេត្តសៀមរាបដដែលឲ្យដឹងថាបញ្ហាដែលយន្តហោះបៃកង់នេះមិនមែនជារឿងធំដុំនោះទេគឺក្រុមហ៊ុនបានដូរយន្តហោះថ្មីមួយគ្រឿងទៀតសម្រាប់ដឹកអ្នកដំណើរហើយក្រុមអ្នកបច្ចេកទេសផ្នែកជួសជុលយន្តហោះក៏បាន បញ្ជូនពីទីក្រុងភ្នំពេញទៅជួសជុលយន្តហោះដែលមានបញ្ហានោះដែរបាទពីខេត្តស្វាយរៀងឯណោះវិញអាជ្ញាធរខេត្តនេះបានបើកកិច្ចសហការជាមួយនឹងមន្ត្រីគណៈបកប្រឆាំងដើម្បីរករកករណីជួលដីនៅតាមព្រំដែនឲ្យប្រទេសជិតខាងដើម្បីចាត់វិធានការកិច្ចព្រមព្រៀងថ្មីមួយនេះធ្វើឡើងនៅក្នុងកិច្ចប្រជុំនៅថ្ងៃទី24ខែមករានៅសាលាខេត្តស្វាយរៀងដើម្បីពិភាក្សាបន្ថែម ជុំវិញពាក្យបណ្ដឹងរបស់មន្ត្រីបកប្រឆាំងដែលរកឃើញថាមានករណីជួលដីនៅស្រុកចន្ទ្រាប្រមាណជាង1000ហិកតាតើឲ្យជនជាតិវៀតណាមលោកថាកិច្ចសហការរវាងភាគីអាជ្ញាធររដ្ឋាភិបាលនិងមន្ត្រីបកប្រឆាំងនៅក្នុងខេត្តស្វាយរៀងនេះត្រូវបានគេវាយតម្លៃថាគឺជាការបើកទំព័រប្រវត្តិសាស្ត្រថ្មីមួយក្រោយពីរឿងព្រំដែនបានក្លាយជាបញ្ហាដ៏តានតឹងនិងជំរងចម្រាស់រវាងភាគីទាំងពីរសមាជិកក្រុមការងារគណៈបកសង្គ្រោះជាតិប្រចាំ
ដែនប្រមាណ1347ហិកតាក្នុងស្រុកចន្ទ្រានោះពិតឬមិនពិតនោះឡើយក៏ប៉ុន្តែយ៉ាងណាក៏ដោយភាគីទាំងពីរបដិញ្ញាថានឹងពូតដៃគ្នាបន្តទៀតដើម្បីស្រាវជ្រាវការពិតអំពីករណីជួដីនៅតាមព្រំដែនហើយមានវិធានការបញ្ឈប់ ไอ้ที่มุ่ยอาการสู้ได้อายุนี่ขึ้นมันประมาณประตูตัวในสุขภาพประเทศตัวในนี่ขึ้นประตูบางทีไปคุมหรือบอกขยมไอ้คือมีระบบเป้ไปเจาะที่มุ่ยอาจจะในระบบคงเจ๊คือมีการเตยขึ้นเนี่ยปัจจัยยังสั่งเรื่องให้กรมจักรมหอขนาดได้ในการประชุมนั้นคือยังรวมขึ้นเนี่ยดังไปช่วยกิจการเงินต่อได้ติดบอกต้องมีนายกำลังต้องใส่เรื่องการเตยเป็นเจ้าขึ้นมุ่ยยื่นในโครงการต่อตรงนี้ไอ้ก็ขึ้นมันจะให้ค่ะรอต้นมาเพิ่มเติมบ้านหรือเพิ่มดังหรือก็ មានបទសាយរបស់ខ្ញុំនឹងធ្វើពាក្យបណ្ដឹងមួយជាពាក្យបណ្ដឹងមុននេះខ្ញុំធ្វើជាស្បាយកែកិច្ចប្រជុំរវាងមន្ត្រីបកប្រឆាំងនៅអាជ្ញាធរខេត្តស្វាយរៀងនៅថ្ងៃទី21ខែមករាគឺដើម្បីជជែកពិភាក្សាគ្នាបន្ថែមអំពីពាក្យបណ្ដឹងរបស់មន្ត្រីបកប្រឆាំងដែលរកឃើញថាមានករណីជួលដីចំនួនប្រមាណ1347ហិកតានៅក្នុងឃុំចំនួន2គឺឃុំទួលស្ដីនិងឃុំចន្ទ្រាស្រុកចន្ទ្រាខេត្តស្វាយរៀង ក៏ប៉ុន្តែគណៈកម្មការដោះស្រាយវិវាទដីធ្លីនិងព្រំដែនខេត្តស្វាយរៀងអះអាងថារកមិនឃើញមានករណីជួលដីទៅឲ្យជនជាតិវៀតណាមនោះទេបន្ទាប់ពីចុះស្រាវជ្រាវជាបឋមកាលពីថ្ងៃទី21ខែមករាអភិបាលរងខេត្តស្វាយរៀងលោកពេជ្រសុវណ្ណបានដឹកនាំកិច្ចប្រជុំនោះមានប្រសាសន៍ថាលោកអបអរសាទរចំពោះរបាយការណ៍របស់មន្ត្រីបកប្រឆាំងនោះហើយចង់ឲ្យមានកិច្ចសហការជាមួយគ្នាតទៅទៀតរដ្ឋបាលខេត្តស្វាយរៀងចង់ថាថ្ងៃខាងម
tàng mà ở cục trốn và tập ba khai từng chất bị thiên ca tam chấp bắp mình hạ bị nhát ở chuẩn nga mình nhé nơi tại bằng to vui ca khóc sông nâng ca nai tôm đồng bò đi ra thả bị ba tiết tế đó មន្ត្រីបកសង្គ្រោះជាតិវីតម្លៃថាខាងអភិបាលខេត្តហាក់ដូចជាចង់ឃើញភាគីទាំងពីរមានកិច្ចសហការល្អជាមួយគ្នាដោះស្រាយករណីជួរដីនៅតាមព្រំដែននេះរួមគ្នាក៏ប៉ុន្តែលោកស្នើឲ្យអាជ្ញាធរមូលដ្ឋានភូមិឃុំដែលនៅជាប់ព្រំដែនទាំងអស់ក៏ត្រូវចូលរួមសហការជាមួយគ្នាដែរខ្ញុំថាកិច្ចការអាស៊ីសេរីភ្នំពេញ បានមន្ត្រីសង្គមសិវិលស្នើឲ្យរដ្ឋបាលខេត្តប្រសេនុនិងរដ្ឋបាលជលផលទប់ស្កាត់សកម្មភាពនេសាទត្រីកំមងឬត្រីផ្លាធូនិរដូវត្រីប្រភេទនេះបន្តពុជក្នុងដែនសមុទ្រកម្ពុជាចាប់ពីថ្ងៃទី15ខែមករាដល់ថ្ងៃទី31ខែមីនាឆ្នាំ2017លោកដែនអាយុជារេកា
អ្នកខ្លោមើលការអភិវឌ្ឍសង្គមមួយចំនួនបានឥតដឹងថាត្រីកំងឬត្រីផ្លាធូនៅតែត្រូវបានអ្នកនេសាទនាំយកមកលក់នៅលើទីផ្សារជាធម្មតាទោះបីជាระดับបិទនេសាត្រីប្រភេទនេះពងកូនបន្តពូជក្នុងដែនសមុទ្រកម្ពុជាបែបណាក្តី អ្នកសម្របសម្រួលអង្គការលីកដូប្រចាំខេត្តព្រះសីហនុលោកប៊ុនរិទ្ធស្នើដល់លោកអេងជាសានប្រធានរដ្ឋបាលជលផលនិងលោកយុនមានអភិបាលខេត្តព្រះសីហនុឲ្យជួយទប់ស្កាត់ការធ្វើរបស់នេសាទត្រីកំងនេះរដូវបិទនេសាទឆ្នាំនេះឲ្យមានប្រសិទ្ធភាពលោកប៊ុនរិទ្ធសង្កេតឃើញថាត្រីកំងឬត្រីផ្លាធូត្រូវបានគេដាក់លក់ដូរជាធម្មតានៅលើទីផ្សារនានាក្នុងខេត្តព្រះសីហនុនៅរដូវបិទនេសាទត្រីប្រភេទនេះ ទោះយ៉ាងឃើញថាតំបន់ដែលហាមឃាត់គឺនៅតាមភូមិនេសាទឬក៏តំបន់មួយចំនួននៅតាមឆ្នេរនេះអញ្ចឹងមានតែត្រូវជ្រាវបន្តិចមើលតើប្រភពនាំត្រីកំងមកនៅខាងណាហើយគួរតែមានវិធានការទប់ស្កាត់ឲ្យបានម៉ត់ចត់បាទប្រសើរជាងដែលជួយដំណឹងហើយមិនបានលទ្ធផលបាទទៅសំណូមពរឲ្យលោកមេតាចុះត្រួតពិនិត្យមើលហើយតើប្រភពត្រីនាំមកពីខាងណាហើយគួរចាត់វិធានការយ៉ាងដូចម៉េចខ្លះដើម្បីទប់ស្កាត់កុំឲ្យមានការនេសាទហើយទាមទារឲ្យម
ប្រធានរដ្ឋបាលជលផលបង្ហាញថារដូវសម្រាប់ត្រីកំងឬត្រីផ្លាធូបន្តពូជនៅក្នុងដែនសមុទ្រកម្ពុជាចាប់ផ្ដើមពីថ្ងៃទី15ខែមករាដល់ថ្ងៃទី31ខែមីនាឆ្នាំ2017 លោកអេនជាសានបានស្នើដល់ប្រជានេសាទមានរបរនេសាទត្រីកំងទាំងអស់ឲ្យបញ្ឈប់សកម្មភាពធ្វើរបរនេសាទត្រីកំងនៅរដូវរដ្ឋបាលជលផលហាមឃាត់នេះឲ្យបានទាំងអស់គ្នាប្រយោជន៍ដើម្បីរួមចំណែកថែរក្សានិងការពារធនធានជលផលសមុទ្រឲ្យបានគង់វង្សទៅថ្ងៃអនាគត ในขั้นรัฐบาลจุลพอลกำปุงซ้อมแคดเปรเซียนุลงเน้นจำรานไอดังท่ากาบันในซาตรายกำมงหรือไตรพลาทูนนี่คือรัฐบาลจุลพอลมันหามควาดประเจียในซาตราอุปกรณ์เจริญคณะครูซาดับใบจับไตรประเพณนี้นุตีคือห้ามแต่การเฟอร์รบอในซาตราอุปกรณ์ขนาดทมตายปนอง อภิบาลแคดเปรเซียโนโลยืนมินบานอมเปียวเวเนลดาวประเทศในซาตราอุปกรณ์ขนาดทุ่มหนึ่งอัญญาทัวสถาบันจุมเรียนเปียปอนเตาโจรวมสหการอนวัตสิกได้จู่ดำนังปะอาเทอร์บอในซาตรายกำมงหรือไตรพลาทูเนรดาวบันในซาชนามนี้อ้อยบานเตียงออกเนีย รัฐบาลจุลพอลแค่ตัวยิ่งยิ่งวันนั้นเราไปมองพูดยิ่งการจุดการหาความดันยิ่งความเดือดร้อนที่มีรัฐเพียงจำที่ประทุ้งยิ่งมีรัฐเพียงการเปลี่ยนเปลี่ยนโปรงนั้นตรองนั้นนำมันยิ่งไอ้ตรองแต่ปีแค่ยิ่งช่วยคือไม่ค่อยเปลี่ยนโปรงเป็นโกนวันจันทร์นั้นทำดังจะพวกเทียนเขาบอกพูดยิ่งการต่อนั้นทำตัวเลยคือช่วยเทียนสายตาพูดใจประทุ้งนั้นคือสำคัญเรื่องโปรงนั้นในขั้นรัฐบาลจุลพอลกำปองซ้อมลงเน้นจำรานบ้านในดังท่ามูลฐานนี้เมียนเนี่ย
ខ្ញុំដែលនយុទ្ធជាអាស៊ីសេរីខេត្តព្រះសីហនុលោកអ្នកនេសាទសរុបជាង30,000ប្រាំរយនាក់លោកឲ្យដឹងថាផលនេសាទសមុទ្រទូទៅដែលអ្នកនេសាទទទួលបានជាប្រចាំថ្ងៃសរុបមានចំនួនជាង100តោនក្នុងមួយថ្ងៃៗខ្ញុំដែលនយុទ្ធជាអាស៊ីសេរីខេត្តព្រះសីហនុលោកអ្នកនាងទៅបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីដែលផ្សាយចេញពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកសូមលោកអ្នកនាងរងចាំស្ដាប់សេច
បាទលោកនាងកញ្ញាជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយរបស់យើងខ្ញុំជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍ពីស្ដារស្វ័យអំពីសង្គមស៊ីវិលរកឃើញថាគណៈបញ្ញយោបាយនានាគ្មានគោលនយោបាយកំណត់ចំនួនយុវជនចូលឈ្មោះជាក្រុមប្រឹក្សាឃុំសង្កាត់ថ្នាក់ក្រោមជាតិនិងថ្នាក់ជាតិប្រជាពលរដ្ឋជាង60នាក់សូមឲ្យអាជ្ញាធរខេត្តមណ្ឌលគិរីអន្តរាគមន៍ការដីតុលាការក៏ហៅដំណើងរបស់ពួកគេ3នាក់ហើយនឹងចុង
សក្តីរាជការពិស្ដាមន្ត្រីសង្គមស៊ីវិលធ្វើការពាក់ព័ន្ធនឹងយុវជនលើកឡើងថា
ពុំមានកណាបៈណាមួយដែលបានបង្កើតឲ្យមានកូតាកំណត់ចំនួនយុវជនច្បាស់លាស់នៅក្នុងការបោះឆ្នោតជ្រើសរើសកម្មសាគមសង្កាត់និងការបោះឆ្នោតជាតិនោះឡើយ សង្គមស៊ីវិលលើកឡើងថាការមិនកំណត់កូតាយុវជនបែបនេះគឺធ្វើឲ្យយុវជនគ្មានឱកាសធ្វើការសម្រេចចិត្តនិងមិនមានលទ្ធភាពដោះស្រាយបញ្ហាដែលពួកគេជួបប្រទះនៅក្នុងសង្គមបច្ចុប្បន្នជាមួយគ្នានោះក៏មានគណៈបញ្ញត្តិបាយខ្លះយល់ថាប្រសិនបើយុវជនត្រូវបានផ្ដល់ឱកាសឲ្យក្លាយជាមន្ត្រីថ្នាក់ក្រោមជាតិនិងថ្នាក់ជាតិឲ្យបានច្រើនជាងបច្ចុប្បន្ននៅពេលនោះនយោបាយចាស់កម្រិលដែលធ្វើឲ្យខូចប្រយោជន៍ជាតិនិងលែងមា
ក្រុមត្រូវឲ្យមានការបង្កើតកូតាឬកំណត់ចំនួនយុវជននៅក្នុងលំដាប់លេខរៀងជាប់ឆ្នោតនៅក្នុងថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិឲ្យបានច្រើនជាងពីបច្ចុប្បន្នព្រោះយុវជនគឺទទួលបានការអប់រំនិងមានការយល់ដឹងកាន់តែប្រសើរនៅក្នុងសង្គមយុវជនក៏មានការចេះដឹងខ្ពស់អំពីស្ថានភាពសេដ្ឋកិច្ចសង្គមនិងនយោបាយពួកគេបន្ថែមថាប្រសិនចំនួនយុវជនបានបញ្ចូលក្នុងការងារថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិឲ្យបានច្រើន លោកលើកឡើងជាឧទាហរណ៍ថាការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នៅអាណត្តិកន្លងទៅគឺមានយុវជនចំនួន32%ធ្លាប់ទៅឆោឈ្មោះប៉ុន្តែយុវជនប្រហែល7%ប៉ុណ្ណោះដែលទទួលបានឱកាសឆោឈ្មោះបានជោគជ័យអញ្ចឹងហើយនៅពេលដែលចំនួនយុវជនមានបួនលានកន្លះហើយមានយុវជនតែ6%ដែលជាតំណាងនៅថ្នាក់ក្រោមជាតិមានន័យថាបញ្ហាយុវជនមិនត្រូវបានលើកឡើងឲ្យបានទូលំទូលាយនៅក្នុងទូទាំងប្រទេសដើម្បីឲ្យមានការឆ្លើយតបជាលក្ខណ
ពីបាកសម្រាប់យុវជនទៅទៀតដោយសារពួកគាត់ពុំទទួលបានបទពិសោធន៍រីឯយុវជនដែលមានសមត្ថភាពទទួលបានការអប់រំខ្ពស់ពីបរទេសវិញពិបាករកច្រកចូលប្រឡូកក្នុងឆាកនយោបាយដោយសារតែបញ្ហាខ្សែស្រឡាយនិងបាក់ពួកនិយមការណាយុវជនមិនមានឱកាសក្នុងការចូលរួមនៅក្នុងកម្រិតនឹងហើយបន្សល់ទុកនៅបញ្ហារបស់យុវជននៅក្នុងសង្គមគួរកាន់តែច្រើនឡើងវាជាហានិភ័យទៅដល់យុវជនទាក់ទងជាមួយនឹងបញ្ហាជីវភាពរបស់គាត់ ការព្រួយបារម្ភពីសង្គមស៊ីវិលធ្វើឡើងនៅក្នុងកិច្ចសន្ទនាយុវជនជាមួយយុវជនតំណាងគណៈបកនយោបាយចំនួន4មានដូចជាគណៈបកហ៊ុនស៊ីមពេចគណៈបកប្រជាធិបតេយ្យមូលដ្ឋានគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យគណៈបកសង្គ្រោះជាតិនៅសន្តិការសានវេរាជធានីភ្នំពេញថ្ងៃទី23មករា កិច្ចសន្ទនានេះមានគោលបំណងពិភាក្សាជាមួយគណៈបកនយោបាយពីលទ្ធភាពបង្កើតគោលនយោបាយយុវជនសម្រាប់គណៈបកនិងការលើកទឹកចិត្តគណៈបកនយោបាយឲ្យបង្កើនចំនួនយុវជនជាបេក្ខជននៅក្នុងការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នៅឆ្នាំ2017ដំណាងគណៈបកប្រជាធិបតេយ្យមូលដ្ឋានលោកសាមអៀនបញ្ជាក់ថាថ្វីត្បិតគណៈបកមិនបានកំណត់គោលតាឆយឈ្មោះជាក្រុមប្រឹក្សាឃុំសង្កាត់ជាសមាជិកយុវជនប៉ុន្តែរចនាសម្ព័ន្ធគ្
ថាត្រូវមានតំណាងយុវជនយ៉ាងតិចបួនអ្នកមានស្ត្រីពីរអ្នកហើយនិងបុរសពីរអ្នកដែលត្រូវបោះឆ្នោតដោយស្លាប្របស់យុវជនរបស់គណៈបកហ្នឹងបោះឆ្នោតដែលគាត់មានតំណាងបួនអ្នកចូលរួមនៅក្នុងគណៈកម្មាធិការនយោបាយដំណាងគណៈបករូបនេះបញ្ជាក់ថាការកំណត់កូតាជាយុវជនគឺជារឿងសំខាន់ព្រោះលោកយល់ថានៅពេលយុវជនដែលមានភាពវៃឆ្លាតនិងទទួលបានការអប់រំនិងយល់ដឹងច្រើននៅពេលខ្លាយជាអ្នកនយោបាយមូលដ្ឋាននិងថ្នាក់ជាតិច្រើនជា
ប្រហារលក្ខណៈបុគ្គលជាដើមដែលជាល្បែងនយោបាយគំរូអាក្រក់និងកំពុងត្រូវបានអ្នកនយោបាយបច្ចុប្បន្នប្រើប្រាស់
ចឹងយើងសង្ឃឹមជឿជាក់ថាគាត់អាចនឹងរៀនអ្វីមួយដែលថ្មីហើយគាត់នឹងមើលឃើញអ្វីមួយដែលមិនល្អអ្វីមួយដែលអាក្រក់គេហៅថាដល់ឡើងដោយអ្នកនយោបាយជើងចាស់របស់យើងចឹងយើងជឿជាក់ថាយ៉ាងយូរ20ឆ្នាំទៅមុខទៀតគឺប្រទេសខ្មែរនឹងស្គាល់របបជាតិតែមួយពុតដែលពួកគាត់អាចរៀនជជែកគ្នាបានជាមួយគ្នានោះអ្នកតំណាងគណៈបកភុនស៊ីមប៉ិចក៏ប្រាជ្ញាថានឹងជំរុញឲ្យមានគោលតាជាយុវជនជាមន្ត្រីរបស់ខ្លួននៅថ
ដោយសារតែកម្លាំងគាំទ្រនិងឧបត្ថម្ភពីយុវជននៅក្នុងកិច្ចសន្ទនាយុវជនជាមួយគណៈបកនយោបាយសម្ព័ន្ធយុវជននៅអឯកភាពនិងអភិវឌ្ឍក៏បានបង្ហាញរបាយការណ៍ស្រាវជ្រាវរបស់ខ្លួននៅឆ្នាំ2016ស្ដីពីការយល់ដឹងរបស់យុវជនទៅលើបេក្ខជនឆោឈ្មោះជាយុវជនសម្រាប់ការបោះឆ្នោតថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិបានឲ្យដឹងថាក្នុងចំណោមយុវជនដែលសម្ភាសន៍ចំនួន1,494នាក់ នៅទូទាំងប្រទេសគឺមានអ្នកចូលរួមស្ទើរតែទាំងអស់94%បាននិយាយថាពួកគេមានបំណងដើម្បីបោះឆ្នោតនៅក្នុងការបោះឆ្នោតបន្ទាប់ដោយរួមទាំងការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់និងការបោះឆ្នោតជាតិទូទៅ យុវជន 64%ក៏បានយល់ស្របដែរថាគណៈបកនយោបាយចាប់អារម្មណ៍សម្លេងឆ្នោតរបស់យុវជនជាង ហើយយុវជន 42%បានអះអាងថាគណៈបកនយោបាយមិនបានជំរុញឲ្យមានការដឹកនាំរបស់យុវជនឡើយ មូលហេតុនាំឲ្យមានការសម្ភាសន៍ជាមួយយុវជនបែបនេះបន្ទាប់ពីរបាយការណ៍របស់ Khmer ឆ្នាំ 2012 បង្ហាញថាយុវជនដែលជាប់ជាសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ចំនួន 615 293ជាស្ត្រីក្នុងចំណោម 1459 ឃុំសង្កាត់ទូទាំងប្រទេស សម្រាប់ទូលេខដែលជាកូតាយុវជនដែលជាបេក្ខជនឈរឈ្មោះក្នុងការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នៅឆ្នាំ 2017 នេះគណៈបកទាំង4មិនទាន់មានទូលេខដែលបង្ហាញឡើយទេក្រៅពីរបាយការណ៍នេះសង្គមស៊ីវិលក៏បានរកឃើញថាយុវជនជាច្រើនត្រូវបានគណៈបកនយោបាយប្រើប្រាស់ក្នុងរដូវកាលឃោសនាបោះឆ្នោតដើម្បីទាញយកសម្លេងគាំទ្រឲ្យបន្តពីបោះឆ្នោតហើយយុវជនត្រូវបានគេផាត់ចិញ្ចឹមវិញនិស្សិតនិទេសសាស្ត្រនិងវិទ្យាសាស្ត្រសេដ្ឋកិច្ចឆ្នាំទី3នៃសាកលវិទ្យាល័យភូមិន្ទភ្នំពេញកញ្ញា អ៊ីមួយអេងគាំទ្រឲ្យមានការកំណត់កូតាយុវជនជាសមាជិកក្រុមប្រឹក្សាឃុំសង្កាត់របស់គណៈបកនយោបាយនីមួយៗព្រោះកញ្ញាយល់ថាការធ្វើបែបនេះជាការផ្តល់ផលប្រយោជន៍ដល់យុវជនឲ្យទទួលបានឱកាសចូលរួមអភិវឌ្ឍសង្គមនិងនយោបាយប៉ុន្តែកញ្ញាបញ្ជាក់ថាបច្ចុប្បន្ននៅមានយុវជនជាច្រើនទៀតសូម្បីការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ជាអ្វីក៏ពួកគាត់មិនទាន់ទទួលបានគ្រប់ជ្រុងជ្រោយនិងយល់ដឹងច្បាស់នៅឡើយទេ
ពួកគាត់ដឹងក៏គាត់យល់ថាតើនៅពេលដែលគាត់របស់ឆ្នោតហ្នឹងគាត់គួររបស់ឆ្នោតដល់តំណែងឬឬមួយគណៈបកមួយណាដោយសារពួកគាត់យល់ច្បាស់ថាតើនៅក្នុងហ្នឹងគេកំណត់ថាតើមានបេក្ខភាពមកពីណាហើយពួកគាត់ជានរណាដែរ ពាក់ព័ន្ធនឹងបញ្ហាកំណត់គោលតាជីវជននេះយុវជនតំណាងគណៈបកសង្គ្រោះជាតិលោកហ៊ីងសុកសានលើកឡើងថារយៈពេលកន្លងមកបកប្រឆាំងគឺពិបាកចូលទៅរកយុវជនដោយសារតែមានការរារាំងមួយចំនួនពីគណៈបកកណ្ដាលអំណាចលើកពីនេះយុវជនខ្លះបានសុំមកធ្វើជាអ្នកគ្រប់គ្រងប៉ុណ្ណោះនឹងមិនចង់ឈរឈ្មោះជាក្រុមប្រឹក្សាឃុំសង្កាត់ឡើយយើងអាចទៅរកយុវជនបានទៅតាមសាលាវិទ្យាល័យឬគ្រឹះស្ថានឧត្តមសិក្សានានាតែយើងអាចចូលទៅចុះ
ការមិធីបដិបដាលណាកម្មវិធីអប់រំផ្សេងផ្សេងសង្គមស៊ីវិលនិងគណៈបកនយោបាយលើកឡើងថាដើម្បីឲ្យមានគោលនយោបាយកំណត់កូតាយុវជននៅថ្នាក់ក្រោមជាតិនិងថ្នាក់ជាតិគឺតម្រូវឲ្យយុវជនអភិវឌ្ឍចំណេះដឹងខ្លួនឯងបន្ថែមទៀតហើយការកសាងធនធានមនុស្សវិញគឺយុវជនជនបទនិងទីក្រុងអាចទទួលបានឱកាសស្មើគ្នាយ៉ាងហោចណាស់ពួកគេអាចរៀនចប់ត្រឹមថ្នាក់ទី9ដែរលើសពីនេះប្រសិនបើយុវជនរៀនពូកែរត់ត្រូវធានាផ្ដល់អាហារូបករ
lọc mọc vĩnh đồng bây áp phí vọt bà tế kiệt. Khi nhóm điệt vinh dũ, à xí xe rây Phnom Penh. បានលោកដនាងជាទីមេត្រីប្រជាពលរដ្ឋរស់នៅភូមិអន្តងសាមគ្គីមានជ័យក្នុងឃុំពូជ្រីស្រុកពេជ្រដាខេត្តមណ្ឌលគិរីជាង60នាក់បាននាំគ្នាមកសាលាខេត្តដើម្បីតវ៉ាឲ្យអាជ្ញាធរគោរពកិច្ចសន្យាដែលបានធ្វើជាមួយប្រជាពលរដ្ឋពាក់ព័ន្ធនឹងបណ្ដឹងចោទប្រកាន់ដំណាងប្រជាពលរដ្ឋ3នាក់ដែលតវ៉ាប្រឆាំងក្រុមហ៊ុនដីសម្បត្តិសេដ្ឋកិច្ចឈ្មោះដៃណាមជួយឆាយប៉ះពាល់ដីព្រៃអារក្សរបស់ប្រជាពលរដ្
រូនៅភូមិអន្ត្រងសាមគ្គីសែនជ័យក្នុងឃុំពូជ្រីចូលខ្លួនទៅតាមនេការកោះរបស់សាលាការដើម្បីឆ្លើយបំភ្លឺជំនាញបទចោតប៉ុនប៉ងគិតកម្មការសម្របសម្រួលនេះធ្វើឡើងខណៈប្រជាពលរដ្ឋរូនៅភូមិអន្ត្រងសាមគ្គីសែនជ័យជាង 60នាក់នាំគ្នាមកប្រមូលផ្ដុំនៅមុខសាលាខេត្តដើម្បីសុំកិច្ចអន្តរាគមន៍ពីអាជ្ញាធរខេត្តដោយសារតែអ្នកភូមិភ័យខ្លាចតុលាការចាប់ខ្លួនតំណាងពួកគាត់ដែលបានតវ៉ារឿងក្រុមហ៊ុនចិនឈ
ពលរដ្ឋមួយចំនួនបានចាប់ឃាត់គ្រឿងចាក់ឈូឆាយដីមួយគ្រឿងរបស់ក្រុមហ៊ុនចិនឈ្មោះដៃណាមដែលកំពុងឈូឆាយដីសម្បត្តិរំលោភចូលព្រៃគោរពបូជារបស់អ្នកភូមិក្រៅពីអ្នកភូមិឃាត់គ្រឿងចាក់នោះតុលាការបានចេញដីកាកោះហៅតំណាងអ្នកភូមិពីរនាក់និងមេភូមិពីបទលួចនិងប្រាអំពើហិង្សា ប៉ុន្តែអ្នកភូមិរ៉ាប់រយអ្នកបាននាំគ្នាមកតវ៉ានៅសាលាខេត្តទើបអាជ្ញាធរខេត្តសម្របសម្រួលឲ្យអ្នកភូមិបញ្ចប់ការតវ៉ាដោយសន្យាថានឹងបញ្ចប់រឿងចាប់ប្រកាន់អ្នកភូមិនេះតំណាងអ្នកភូមិលោកសុកទឿបញ្ជាក់ថារហូតមកទល់នឹងខែមករាឆ្នាំ2017តុលាការចេញដីកាកោះហៅតំណាងប្រជាពលរដ្ឋនិងមេភូមិជាថ្មីឲ្យចូលខ្លួនទៅចែកក្រមស៊ើបសួរពីបទប៉ុនប៉ងឃាតកម្មហេតុនេះទើបប្រជាពលរដ្ឋនាំគ្នាមកសាលាខេត
លោកខាញ៉ាត់ថូខេតបានអនុញ្ញាតឲ្យអ្នកភូមិចូលជួបពិភាក្សាគ្នានិងសម្រាប់សម្រួលឲ្យអ្នកភូមិអនុវត្តតាមនីតិវិធីនៃការកោះហៅនិងសន្យាមិនមានការចាប់ខ្លួនអ្នកភូមិនោះទេចោតនឹងគេចោតដើម្បីដាក់ឃុំខ្លួនពួកខ្ញុំម្ដងហ្នឹងប៉ុន្តែចុងក្រោយគេសម្រួលគ្នាទៅបានថាគេមិនឲ្យឃុំខ្លួនគេឲ្យគាត់ឲ្យចូលទៅបំភ្លឺឲ្យមានបែបបទហ្នឹងគេធ្វើបែបបទមិនចាប់ឲ្យយើងទៅតំណាងអ្នកភូមិដែលតុលាការកោះ
ដែលមានប្រសាសន៍បញ្ជាក់ថាមានប្រសាសន៍បញ្ជាក់ថារឿងក្តីនេះជារឿងចាស់ដែលក្រុមហ៊ុនបានប្រឹងប្រជាប្រដ្ឋប៉ុន្តែអាជ្ញាធរខេត្តបានសម្របសម្រួលឲ្យក្រុមហ៊ុនបញ្ចប់រឿងនេះតាំងពីឆ្នាំ2014មកលោកថាដោយសាររដ្ឋាភិបាលបានបញ្ចប់អាជ្ញាប័ណ្ណក្រុមហ៊ុនសម្បត្តិនេះកាលពីឆ្នាំ2015ទើបក្រុមហ៊ុនចាក់ចេញដោយមិនបានដកពាក្យបណ្ដឹងប្រជាប្រដ្ឋទើបចែកក្រុមតុលាការក៏ហៅមកសាកសួរដើម្បីបំពេញនីតិវិធីតែប៉ុណ្ណោះ នៅរសៀលម៉ោង2ថ្ងៃទី24ខែមករាតំណាងអ្នកភូមិទាំងពីរនាក់បានចូលខ្លួនទៅកាន់ការិយាល័យចៅក្រមស៊ើបសួរតាមការសម្របសម្រួលរបស់អាជ្ញាធរខេត្តដោយឡែកប្រជាពលរដ្ឋដែលអមដំណើរដំណាងរបស់គេបានរងចាំនៅមុខសាលាដំបងក្រុមមើលការសាកសួរនេះ អ្នកនាំពាក្យនឹងជាប្រធានលេខាធិការដ្ឋានរដ្ឋបាលសាលាដំបងខេត្តមណ្ឌលគិរីលោកមាសប្រុសថ្លែងមកជាក់ថានេះជាការអនុវត្តនីតិវិធីរបស់ចៅក្រមស៊ើបសួរខណៈរឿងក្តីនេះកំពុងស្ថិតក្នុងចំណាត់ការរបស់ចៅក្រមស៊ើបសួរលោកថាការចូលខ្លួនមកបំភ្លឺរបស់ពលរដ្ឋគឺជាការចូលរួមអនុវត្តច្បាប់ទាំងអស់គ្នាហើយការសម្រេចយ៉ាងណាស្ថិតលើចៅក្រមស៊ើបសួរដែលកាន់សំណុំរឿងក្តីប្រជាពលរដ្ឋនេះ ក្រុមហ៊ុនដៃណាមកាលពីឆ្នាំ2014បានដាក់ពាក្យប្តឹងប្រជាពលរដ្ឋភូមិអន្ទ្រងសាមគ្គីសែនជ័យពីបទលួចនិងប្រើអំពើហិង្សាចាប់យកគ្រឿងចាក់ក្រុមហ៊ុនដែលកំពុងឈូសឆាយដីសម្បត្តិ មន្ត្រីក្រមមើលស៊ីនូអង្គការអធិការខេត្តមណ្ឌលគិរីលោកសុករថាបញ្ជាក់ថាការសម្របសម្រួលរបស់អាជ្ញាធរខេត្តឲ្យប្រជាពលរដ្ឋចូលខ្លួនទៅបំភ្លឺតាមការកោះហៅរបស់តុលាការគឺជារឿងត្រឹមត្រូវតាមនីតិវិធីតុលាការលោកថាចៅក្រមស៊ើបសួរនិងសម្រេចឆាតតើប្រជាពលរដ្ឋមានកំហុស ឬយ៉ាងណានោះអាស្រ័យលើលទ្ធផលស៊ើបអង្កេតរបស់ចៅក្រមស៊ើបសួរចំណែកមន្ត្រីអធិការនិងបន្តខ្លុំមើលបញ្ហានេះករណីនេះចៅក្រមលោកមានទួនាទីនៅក្នុងការស៊ើបសួរភាគីពាក់ព័ន្ធហើយនឹងស្វែងរកភស្តុតាងបញ្ហានេះបើសិនជារកឃើញអានឹងតុលាការគាត់មានសិទ្ធិបន្តនីតិវិធីឯងតែបើរកមិនឃើញអានឹងវាអាស្រ័យលើឆន្ទៈរបស់តុលាការដោយផ្អែកលើវិធានច្បាប់ រហូតមកទល់នឹងម៉ោង5រសៀលថ្ងៃដដែលចៅក្រមស៊ើបសួរបានបញ្ចប់ការស៊ើបសួរនិងអនុញ្ញាតឲ្យតំណាងប្រជាប្រដ្ឋទាំងពីរវិលទៅដំណើរឋានវិញខ្ញុំរដ្ឋាវិសាលអាស៊ីសេរីរាយការណ៍ពីខេត្តរតនគិរី បាទជាបន្តទៅទៀតនេះខ្ញុំបាទតាំងសារដាសូមជូនព័ត៌មានបញ្ចប់
មន្ត្រីក្រសួងព័ត៌មានបញ្ជាក់ពីការបញ្ឈប់កម្មវិធីផ្សាយផ្ទាល់របស់វិទ្យុ ABC តាមទូរទស្សន៍រាជធានីភ្នំពេញប៉ុស្តិ៍លេខ3ក្រុមហេតផលថាការផ្សាយនោះពុំមានវិជ្ជាជីវៈនិងប្រជាពីក្រុមសិលធម៌ជាអ្នកសារព័ត៌មានអ្នកនាំពាក្យក្រសួងព័ត៌មានលោកអ៊ុំសេងបានឲ្យអាស៊ីសេរីដឹងកាលពីថ្ងៃទី21ខែមករាម្សិលមិញថា ការរៀបចំការផ្សាយរបស់ABC នោះបានដើរហួសព្រំដែនកំណត់នៃវិជ្ជាជីវៈសារព័ត៌មានហើយថែមទាំងផ្គឿនចំពោះការណែនាំរបស់ក្រសួងទៀតផងក្រសួងព័ត៌មានកាលពីថ្ងៃអង្គារបានចេញលិខិតបង្គាប់មួយទៅម្ចាស់ស្ថានីយវិទ្យុនិងទូរទស្សន៍ប៉ុស្តិ៍លេខ3ឲ្យឈប់ជួលម៉ោងឲ្យវិទ្យុ ABC នេះជាបន្តចាប់ពីថ្ងៃជូនដំណឹងនេះតទៅចាប់តាំងពីមានយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅដែលទាមទារឲ្យដោះលែងមន្ត្រីសិទ្ធិមនុស្សមន្ត្រីកោជបក្រមស្ត្រីបង្កក់ជាច្រើនអ្នកបាននាំគ្នាធ្វើយុទ្ធនាការនេះត្រូវបានតុលាការក្រុងភ្នំពេញក៏ហៅជាបន្តបន្ទាប់អ្នកបង្កក់ថាការសើរើសំណុំរឿងពួកគាត់ខ្លះកាលពីជាង 2 ឬ 4 ឆ្នាំមុនធ្វើឡើងគឺជាការគម្រាមកំហែងលើពួកគាត់ក្រុមអ្នកដំណើររាជគណៈបកប្រឆាំងស្នើឲ្យក្រសួងពាក់ព័ន្ធរកយុទ្ធធម៌សម្រាប់ស្ត្រីរកស៊ីផ្លូវភេទម្នាក់ដែលស្លាប់ដោយសារលងទឹកនៅពេលក្រុមសន្តិសុខខណ្ឌដូនពេញដេញចាប់ក្រុមអ្នកដំណើររាជគណៈបានសង្គ្រោះជាតិបានផ្ញើលិខិតចំនួន 3 ផ្សេងគ្នាតែឲ្យប្រធានរដ្ឋសភាលោកហេងសំរិនកាលពីសប្តាហ៍មុនក្នុងគោលបំណងឲ្យក្រសួងទាំង3នោះស៊ើបអង្កេតការស្លាប់របស់ស្ត្រីរកស៊ីផ្លូវភេទឈ្មោះប៉ែនសុគន្ធាលិខិតដែលស្នើសុំចំណាពីប្រធានសភានេះសំដៅទៅក្រសួងមហាផ្ទៃក្រសួងយុទ្ធធម៌និងក្រសួងកិច្ចការនារី ក្រុមគ្រួសាររបស់មន្ត្រីសិទ្ធិមនុស្សអាត់ហុកនិងកោជបចាប់ផ្ដើមស្វែងរកព្រះរាជអន្តរាគមន៍ពីព្រះមហាក្សត្រនិងនាយករដ្ឋមន្ត្រីដើម្បីទម្លាក់ចោលការចាប់ប្រកាន់និងដោះលែងអ្នកការពារសិទ្ធិមនុស្សទាំង 5 រូបឲ្យមានសេរីភាពឡើងវិញមន្ត្រីព្រះបរមរាជវាំងអះអាងថាព្រះមហាក្សត្រនឹងទោសញាត់នោះក្រោយពេលដាក់ញាត់ពីទៅ3ថ្ងៃ កម្មកររោងចក្រក្បាលកោះស្ថិតនៅខណ្ឌច្បារអំពើរាជធានីភ្នំពេញប្រមាណជិត300នាក់នៅថ្ងៃទី 24 ខែមករាម្សិលមិញលើកគ្នាមកខុតកាឡៃលោកហ៊ុនសែនដើម្បីរកអន្តរាគមន៍បើកប្រាក់ឈ្នួលដែលពួកគាត់មិនទាន់ទទួលបានសម្រាប់ខែធ្នូប៉ុន្តែមន្ត្រីខុតកាឡៃនាយករដ្ឋមន្ត្រីបានបញ្ជូនករណីនេះទៅដោះស្រាយនៅក្រសួងកាងារវិញ បាទលោកលោកស្រីកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រី កម្មវិធីផ្សាយរយៈពេលមួយម៉ោងនៃវិទ្យុអាស៊ីសេរីជាភាសាខ្មែរនៅពេលនេះចប់តែប៉ុណ្ណេះយើងខ្ញុំសូមជូនពរដល់លោកអ្នកនាងនិងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទសេចបណ្ឌិតខ្ញុំបាទតាំងសារ៉ាដាព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុនិងទូរទស្សន៍អាស៊ីសេរីសូមអរគុណនិងសូមជម្រាបលាបាទសូមជម្រាបលា Chú Aziz Sarai sai tam rya ra lok thiệt ạc ạc khlấy rư short wave tam kum rật nâng kum phu đôi to tên ni. Pê prất chạp bì mong pram con lạc đo mong pram mùi con lạc mong nơi Campuchia lúc nền niếng ách đập vật chú Aziz Sarai tam rya ra lok thiệt ạc ạc khlấy mùi mơn mùi quán pram bay rồi 20 kHz mà nâng kum phu mập hay pram mẹt. Pê yốc chạp bì mong pram phi con lạc đo mong pram bay con lạc tam rya ra lok thiệt ạc ạc khlấy mùi mơn mùi quán pram bay rồi 20 kHz លោកអ្នកនាងក៏អាចស្ដាប់តាមការផ្សាយផ្ទាល់របស់វិទ្យុអេស៊ីសេរីតាមប្រព័ន្ធអ៊ីនធឺណិតដោយចូលទៅកាន់គេហទំព័រ www.rfa.org/khmer និងស្ដាប់តាមការផ្សាយបន្តរបស់វិទ្យុFM មួយចំនួនដូចតទៅវិទ្យុស្ទឹងខៀវ FM 98.70 នៅខេត្តបាត់ដំបងនិង FM 88.30 នៅខេត្តបន្ទាយមានជ័យដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង 7 ដល់ម៉ោង 8 និងពេលយប់ចាប់ពីម៉ោង 9 ដល់ម៉ោង 10 វិទ្យុកំពង់ចាម FM 99.70 MHz នៅខេត្តកំពង់ចាមដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង 7 ដល់ម៉ោង 8 និងពេលយប់ចាប់ពីម៉ោង 8 ដល់ម៉ោង 9 វិទ្យុសំឡេងកូនខ្មែរ FM 88.70 MHz នៅខេត្តកំពតដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង 7 ដល់ម៉ោង 8 និងនៅពេលយប់ចាប់ពីម៉ោង 9 ដល់ម៉ោង 10 វិទ្យុស្រ្តី FM 102 MHz នៅភ្នំពេញនៅខេត្តស្វាយរៀងកំពង់ចាមនិងនៅខេត្តកំពង់ធំ ដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង 7 ដល់ម៉ោង 8 និងពេលយប់ចាប់ពីម៉ោង 10 កន្លះ ដល់ម៉ោង 11 កន្លះ វិទ្យុសម្បកខ្មុំ FM 105 MHz ដែលនៅពេលព្រឹកចាប់ពីម៉ោង 6 ដល់ម៉ោង 7 និងពេលយប់ចាប់ពីម៉ោង 8 កន្លះ ដល់ម៉ោង 9 កន្លះ វិទ្យុ FM 90 MHz នៅភ្នំពេញ វិទ្យុឃ្លាំងមឿង FM 90.25 MHz នៅខេត្តបាត់ដំបង វិទ្យុស្ទឹងសាន FM 88.5 MHz នៅខេត្តកំពង់ធំ និងវិទ្យុគរីដងរៃ FM 90.25 MHz នៅខេត្តឧត្តរមានជ័យដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង 6 កន្លះដល់ម៉ោង 7 កន្លះ
និងពេលយប់ចាប់ពីម៉ោង9កន្លះដល់ម៉ោង10កន្លះវិទ្យុអង្គររដ្ឋា FM 95.5 MHz នៅខេត្តសៀមរាបដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង7ដល់ម៉ោង8និងនៅពេលយប់ចាប់ពីម៉ោង8កន្លះដល់ម៉ោង9កន្លះក្រៅពីនេះលោកអ្នកនាងក៏អាចអាននិងទស្សនាព័ត៌មានវិទ្យុអេស៊ីសេរីលើទូរស័ព្ទដៃរបស់លោកអ្នកផ្ទាល់សូមលោកអ្នកនាងចូលទៅកាន់បណ្ដាញសង្គម Facebook ដែលមានអាសយដ្ឋាន www.facebook.com/rfa-cambodia និង YouTube www.youtube.com/rfa-khmer-video សូមលោកអ្នកនាងចុច Like និងចុច Subscribe ដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍នឹងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលា